យាសានុភាវតោយាខានេវតាសេនតិភឹងសណាំងយាទាំងឡាយមិនហ៊ានសំដែងនៅអាការាគួរខ្លាចឡើយយាមហិជេវានុយញ្ញចានតោរាតិនទេវមតានតិតោមយ៉ាងទៀតបុគ្គលមិនខ្ជិលច្រអូក្នុងយប់និងថ្ងៃហើយជាយាមសុខังសុបតិសោតោចបាបាងកេញចិនបាសតេកំពុងដេកលួឬលួរួចហើយក៏ជាសងរមែងមិនឃើញនៅសុបិនដ៏អាក្រតិចទួយពេតាំងបរតតានតាមភណមហេយើងទាំងឡាយសោតឥឡូវនេះនៅព្រះបរិណោដែលប្រកបដោយគុណទាំងឡាយមានយ៉ាងនេះជាដើមករណីយមតថាកុសលេនយន្តាំងសន្តាំងបតាំងអភិសមេចាកេចឯណាដែលព្រះអរិយងកោថាសន័យធម៌ដ៏ស្ងប់រងាប់គឺប្រណិពានបានធ្វើហើយកេញនោះគឺកលបនអ្នកឆ្លៀតក្នុងប្រយោជន៍គួរធ្វើសកកោកលបននោះជាអ្នកអាចហ៊ានផងត្រង់ដោយកាយនិងវាចាផងត្រង់ល្អដោយចិត្តផងសវចោចាសមុទ្ទអនតិមានិជាណប្រដៅផងសុភាពតន់ផ្លន់ផងមិនមានមានអ្នកដល់ក្រៃលែងផងសន្តោសកោជាសុភរោចាជាណសន្តោផងទេចិញ្ចឹមងាយផងអបតេចោចាសលហុកវតេជាណមានកិច្ចធរៈតេផងប្រព្រឹត្តស្រាលក្នុងកាយនិងចិត្តផងសន្តិត្រយោចនបកោចាជាណមានឥន្ទ្រីស្រកតស្រកំផងមានប្រាជ្ញាចាផងអបតេផោកុលេសោអនន្តុកេធោជាណមិនឆ្កងផងមិនជាប់ចំពាក់ក្នុងត្រកូលទាំងឡាយផងជាផលទាំងសមាចរេកិញ្ចយេណវិញ្ញូបរេឧបវតីយងវិញ្ញូជនទាំងឡាយគួរតែដៀលនៅជនទាំងឡាយដតីដោយកម្មឯណាមិនគួរប្រព្រឹត្តធ្វើនៅកម្មនោះដែលជាកម្មលាមួងហើយចំពោះប្រពន្ធនៃសត្ថាសុខេណោវាខេមីណោហោតោសាបេសត្តាភវានតោសុខេតាតាសត្វទាំងឡាយតំពួសូមឲ្យមានសេចក្តីខ្សែមឲ្យមានខ្លួនដល់នៅសេចក្តីសច្ចយេតិចបាណភូតាធិតសាវាថាវរិយវាអនវសេសាមានជីវិតទាំងឡាយឯណាអិនមានសេសសតួសានដែលជាណមានសេចក្តីតស្លន់គឺណមានតណ្ហាក្តីជាណមមមួនគឺអិនមានតណ្ហាក្តីទីឃាវាយេមហន្តាវាសាទាំងឡាយឯណាមានកាយវែងក្តីធំក្តីមានរាសកាអនុកធលាមានកាយយ៉ាងកណ្ដាលក្តីក្លីក្តីមានកាយដ៏ស្កមឬធន់ក្តីតថាវាយេចអតតថាសាទាំងឡាយឯណាដែលយើងឃើញហើយក្តីវសន្តិអវិតូរេសាទាំងឡាយឯណានៅក្នុងទីឆ្ងាយក្តីក្នុងទីចិនក្តីភូតាវាសំភវេសីវាដែលកើតរួចមកហើយក្តីសាពេសាតាភវានតុសុខេតាតាសាទាំងឡាយតំពួងសូមឲ្យមានខ្លួនដល់នៅ
សេចក្តីសោចនៈបរោបរាំងនិកោបេថាកំហែងបៀតបៀននៅសត្វដតីឡើយនេះតែមញ្ញេថកាថចិណាំងកិញ្ចេមិនគួរមើលងាយគេតេចទួយក្នុងទីឯណាមួយឡើយបដិខសញ្ញានេញមញ្ញាសតោខមេឆៃយាមិនគួរប្រាថ្នានៅសេចក្តីតងដល់គ្នានឹងគ្នាដែលដោយបដិកសញ្ញាគឺសេចក្តីចង្អៀតចង្អល់ក្នុងចិត្តឡើយមេត្តាយថានិយាមបតាំងអាយុសាអេកបតមនោរាធេយថាក្នុងរសាបណ្ដាលកាលអំពីខ្លួនជាកូនតែមួយដោយអាយុគឺថាសំបីជីវិនក៏ហ៊ានលះបង់ក្នុងការរសានៅបនបានយ៉ាងណាមែងអេវាំបេសាបពុទេបុគ្គលគួរចម្រើននៅមេត្តាចិនមិនមានប្រមាណចំពោះទៅរកសាទាំងឡាយតពួនយ៉ាងនោះឯងមេត្តាចសាបិលោកាស្មឹងមានអសម្ភាវយេអូថាងអធោចតរិយានចអសម្ភាថាងអវេរាងអតបាតាំបុគ្គលគួរចម្រើននៅមេត្តាចិនមិនមានប្រមាណជាធម៌មិនមានសត្រូវទៅក្នុងលោទាំងអគឺក្នុងខាងលើផងខាងក្រំផងខាងតតឹងគឺខាងកណ្ដាលផងតតថាញ់ចរាងនិសិនណោវាសយានោវាយាវតាសវិកតមធោបុគ្គលអ្នកចម្រើននៅមេត្តាចិននោះទួឆោក្តីដើក្តីអង្គុយក្តីងងងួរទៅប្រាហើយគឺថាជាណមិនដេកលួអកាត្រឹមណាអេតាំងសតាំងអធតថៃយាគួតំកល់នៅមេត្តានុសតេនុអកាត្រឹមនុវិហារាងអិថាមាហូបណ្ដាទាំងឡាយពលហើយនៅកិរិយានុថាជាព្រមវិហារក្នុងសាសនានេះតតថាញ់ចអនុបកម្មសីលវាកាមេសុវិន័យយកេធាងណហេជាតុកាភសីយ៉ាងពនរេតៃតេបុគ្គលដែលមានមេត្តាព្រមវិហារមិនដល់សមនៅតន្ធេប្រកបដោយទេសនសម្បានគឺបន្តបងនៅសេចក្តីត្រេកអរក្នុងតាមទាំងឡាយហើយរមែងមិនមកកាន់កាភសីយាសាងគឺថាមិនកើតក្នុងកោទៀតឡើយ។